ដូចទេស3ថ្ងៃជាប់គ្នាវត្តប្រាសាទនាងខ្មៅកាលថ្ងៃសៅរ៍ញាតិញោមមកដែរទេពីម្សិលមិញច្រើនញោមច្រើនណាស់នៅឡងពេញសាលាបងបានមកក្រែដែរឥឡូវថ្ងៃនេះក៏នៅតែច្រើនញោមបាទមកពីព្រៃកពឹសច្រើនហើយជាស្អែកបែបមានទៀតមិនដឹងអានេះឧទាហរណ៍ឲ្យហើយណាញោមឧទាហរណ៍ឲ្យហើយចាអញ្ចឹងស្អែកប្រហែលជាមានទៀតប៉ុន្តែកុំកាប់កំពុងរងចាំទឹកភ្លៀងណាហ្នឹងបាទឧទាហរណ៍គេលោតថាអូញោមស្អែកអីមកទៀតទេឲ្យស្ដាប់ទៀតអត់ខ្ជិលទេញោមព្រោះអាត្មាអត់ជីឡានអត់ទៅដល់ផ្ទះញោមណាមានអីត្រូវឈឺជាកេះហើយអង្គុយប៉ុណ្ណឹងហើយបានលោកគ្រូម៉ៅហ៎លោករៀបចំតុទេសនានេះស្អាតហ្មងញោមមើលអត់ប្របាក់អោនដូចមុននេះឃើញស្រួលដាក់កៅអីមកគឺថាមកឆ្ងាញ់បើអញ្ចឹងស្អែកនរគ្នាមកទៀតមកមកញឹកមកក្រអស់គ្នាមកទៅបើឥឡូវកម្លាយខាតម៉ោងដោយសារអំបញ្ញមិញដោយសាររឿងអត់លឺហើយលឺហ្នឹងខាតម៉ោងអស់3 4នាទីបាត់ហើយអញ្ចឹងខ្ញុំកណ្ដាអាត្មាភាពលើកយកនៅធម្មកថាខ្លីមួយនិយាយអំពីធម៌ដែលនាំឲ្យទៅកើតឋានសួគ៌ចង់ទៅឋានសួគ៌ហ៎សេចក្ដីចង់ហ៎ញាតិញោមចង់ទៅឋានសួគ៌ទេចង់ចិត្តលោកលោកចង់ទៅឋានសួគ៌ទេចង់ឋានសួគ៌អស់គ្នាឥឡូវលោកក៏ចង់ប្រសក់ក៏ចង់ទៅឆាប់ឆាប់ឯក៏យូរបន្តិចបានទៅអាយូរបន្តិចហ៎ចិត្តលោកចង់ឆាប់ឆាប់ឯក៏ទៅឥឡូវឡើយយូរដែរទៅមុនអាត្មាទៅមុនខ្ញុំកណាអាត្មាក៏មិនអន់ចិត្តអីដែរទៅចោះទុកអាត្មានៅប្រាប់ញាតិញោមបន្ថែមទៀតគេលោមានអ្នកចង់ដាក់ពាក្យទៅទៀតណាញោមតឋានសួគ៌នេះបើនិយាយពីអាត្មាអត់ដែលបានទៅទេបើនិយាយពីញាតិញោមក៏អត់ដែលបានទៅដែរចុះបើអត់បានទៅដូចគ្នាមិនក៏លោកឯងច្បាស់មែនមកទេឲ្យទៅឋានសួគ៌អីក៏ច្បាស់អីក៏ច្បាស់មែនណែញាតិញោមអាចសួរអញ្ចឹងហ៎បើញោមសួរអញ្ចឹងអាត្មាត្រូវឆ្លើយយ៉ាងខ្លីថាម៉ាចេះតាមពពុតមកព្រះអង្គថាអញ្ចឹងអញ្ចឹងទេតាមព្រះអង្គថាដែរហើយណែញាតិញោមចាំបានមានអីត្រូវមកសួរអីឆ្លើយរួចទេសួរអីសួរចុះឆ្លើយរួចបើណាឆ្លើយអញ្ចឹងប៉ុន្តែគាត់ថាវាមិនច្បាស់ដូចទៅឃើញផ្ទាល់ឧទាហរណ៍បើយើងទៅលេងអង្គរវត្តបើគេសួរថាអង្គរវត្តហ្នឹងបើនៅអាខាងមុខអង្គរហើយក្រោយអង្គរមានស្អីខ្លះដែលយើងធ្លាប់ទៅភ្លាមទៅផ្ទាល់យើងប្រាប់ថាអង្គរវត្តណាស្អាតណាថ្មធំធំណាគេដាក់នៅនឹងគេលើកបន្ទប់គ្នាខ្ញុំឃើញច្បាស់ភ្នែកហ្មងណាតែមើលរូបខ្ញុំថតមកណែណែអង្គរវត្តអញ្ចឹងហើយយើងអត់ដែលទៅយើងឃើញអញ្ចឹងអឺច
្បាស់មែនអើយកោវត្តចឹងសោះអស់ចាមែនខ្មែរយើងនោះហើយណែចាំបើទៅឋានសួគ៌ដែលទៅដូចគ្នាមកបង្ហាញអីមិនតែអាចប្រាប់បានមែនទេយាយនោះអាចប្រាប់បានតើប៉ុន្តែគាត់ថាវាមិនច្បាស់ដូចទៅមែនតែនបង្ហាញបានបង្ហាញតាមណាបង្ហាញតាមពុទ្ធិកាដែលព្រះអង្គធ្លាប់សម្ដែងធម្មបទក្តីបីដកលេខ52នឹងមកកោកព្រះអង្គនិយាយពីឋានសួគ៌ទៅឋានសួគ៌ជាពិសេសដែលច្បាស់ហ្មងកាលដែលនាំប្អូនលោកទៅហ៎ញោមព្រះនុននោះប្អូនលោកហ៎ប្អូនព្រះហ៎កាលណាំនោះអត់ដឹងទេកាលនាំប្អូនព្រះអង្គទៅនោះស្លាប់លើរឿងហ្នឹងឯងហ្នឹងហើយពេលមង្គលការព្រះអង្គទៅឆាន់ការទៅឆាន់ការដែរតាព្រះអង្គញោមទៅឆាន់ការមែនឆាន់ការឆាន់ចង្ហាន់ការបើសាប់ដាក់បាតដាក់អីហើយព្រះអង្គមិនបានហៅប្អូនលោកព្រះនុននឹងទៅវត្តទេតែព្រះអង្គមិននិយាយថាម៉េចទេពួកព្រះនុននឹងកាន់បាតដើរទៅតាមព្រះអង្គស្មើនឹងសម័យសតណៃគេថាជូនដំណើរព្រះឬជូនដំណើរលោកឲ្យផុតផ្ទះតិចទៅលោកឡើងយានជំនិះទៅយើងត្រឡប់មកផ្ទះវិញស្មើអញ្ចឹងណាញោមនុននឹងកាន់បាតដាក់ដល់លបងផ្ទះខាងមុខហ្នឹងប្រហែលព្រះអង្គយកបាតហ្នឹងហើយអញ្ចឹងអាត្មាអញបានមកវិញហើយព្រះអង្គមិនយកចិត្តទៅព្រះអង្គនិមន្តមុនអញ្ចឹងនុនដើរតាមក្រោយទៅប្រហែលដល់អាកន្លែងផ្លូវកែងមុខហ្នឹងព្រះអង្គយកបាតហើយព្រះអង្គមិនយកព្រះអង្គចេះមុនទៅទៀតដែរញោមហើយអត់ហ៊ានហាវទេអ្នកនាងប្រពន្ធនេះប្រាប់ថានិយាយខ្មែរឲ្យវារៀងរំដំចិត្តតិចណាញោមព្រោះពាក្យហ្នឹងមានពាក្យអីណាច្រើនណាស់បើអាត្មានិយាយខ្មែរបងបងទៅឆាប់មកវិញណាបងអូននៅចាំញ៉ែនអមអីផ្អែមណាបងអើយឆាប់មកវិញណាបងអូននៅចាំបងប្រពន្ធណាប្រពន្ធបកើតមែនអ្នកទីណាបងហើយហើយកាណាបងដែលគិតថាបើមនុស្សដែលទៅតាមព្រះភិក្ខុមិនសូវមកវិញចាំទៅបួសហ្មងអញ្ចឹងដាក់ស្នេហ៍ឲ្យហើយដាក់ស្នេហ៍ឲ្យទុនចិត្តឲ្យហើយបងអើយបងប្រញាប់មកវិញណាបងសំណប់ចិត្តអូនទៅចាំផ្លូវបងឃើញទេនោះងាកមើលឃើញលឺសំឡេងនោះយល់ពីថាបុកចំបេះដូងចង់ញោណាញោមចង់ធ្លាក់បាតប៉ិនក្រែងចិត្តព្រះមិនហ៊ានហិចបាតឲ្យព្រះអង្គទេតាមទៅដល់មុខបែរហួសអាផ្លូវកែងហ្នឹងព្រះអង្គយកបាតទេអត់ទៀតបែរដល់លបងវត្តហ្នឹងបែរព្រះអង្គយកបាតអត់ទៀតបែរដល់ក្នុងវត្តព្រះអង្គយកបាតព្រះអង្គយកដល់ក្នុងវត្តឯណាហើយព្រះអង្គសួរម្នាក់នុន
ចង់បួសឯងអត់ប្រកែកបានទេព្រះសួរអញ្ចឹងណាមួយដូចក្រែងចិត្តផងណាបងណានោះបងនឹងឪពុកតែមួយម្ដាយទីទីបងប្អូនប្រកែកអញ្ចឹងឯងញោមហ្នឹងហើយអញ្ចឹងបងសួរអញ្ចឹងថាបួសឯងបួសបួសខ្ញុំបងបួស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 ថាអញ្ចឹងឯងបើណាចិត្តណាអាមាត់ថាអញ្ចឹងបើចិត្តនោះលឺសំឡេងនោះបងអើយប្រញាប់មកវិញណាបងអូនចាំផ្លូវបងលឺអានោះប៉ុន្តែព្រះសួរឯងថាបួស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 ហើយញោមធម៌មានរៀនណាយៈថាបច្ចយ៉ងប្រវត្តមាណាំងអត់សេចក្ដីហ៊ានស្អីក៏អត់ដែរអង្គុយតនឹកប្រពន្ធញោមចឹងណាបួសមានប្រពន្ធនឹកចឹងណាបើអត់ដូចលោកហ្មងដូចនេះកូននេននេនហ្នឹងអត់ហ្មងគឺថាគ្មានស្អីនឹកទេដូចលោកជួនកាក់ដាចឹងមកបួសវិក្មេងៗចឹងបើថ្ងៃកាចេះតែកើតទុកបាយកូនឆាន់យូរទៅស្គមទៅស្គមទៅនឹកជាងគេនឹកប្រពន្ធហ្នឹងហ្មងញោមបានភិក្ខុទាំងឡាយសួរទៅនុនប្រាប់ថាលោកម្ចាស់ខ្ញុំកណាគ្មានបំណងចង់បួសទេតែក្រែងចិត្តប្រពន្ធព្រះអង្គសួរទៅហើយមិនប្រកែកថាបួសតាមពិតក្នុងចិត្តនេះនឹកប្រពន្ធណានឹកចង់អាសឹកទេពុំហ៊ានសុំព្រះហើយភិក្ខុទាំងឡាយប្រាប់ថាខ្លាចអីបើថាចង់សឹកទូលព្រះអង្គទៅតែព្រះអង្គមិនទាន់ទៅសួរព្រះអង្គមិនទាន់សាកសួរព្រោះនិស័យអត់ទាន់ដល់ហើយនេះយើងវាស្មើនឹងបោះដែលមិនទាន់ចេញមុខផងទៅជួសអាម៉េចណាយំណោះណាយំណោះតើតែបោះនឹងចេញមុខជួសដល់បោះនឹងដូចតែទំនងតែឆ្កឹះបន្តិចធ្លាយមកដូចជាប់ហុងអញ្ចឹងអីអាហុងជាប់លហុងបាទដល់ពេលដល់ដំណាក់កាលដល់វេលាព្រះអង្គហៅនុននឹងទៅជួបឮតែព្រះអង្គហៅអបស្មាអសឹកហ៎សួរនុននុនឮថានុនឯងចង់សឹកឬបើពិតព្រះអង្គខ្ញុំព្រះអង្គចង់សឹកតថាគតមិនហាមឃាត់ទេសឹកក៏សឹកចុះប៉ុន្តែមុននឹងសឹកតថាគតចង់នាំនុនទៅលេងឋានសួគ៌សិនហើយមកវិញចាំសឹកក៏សឹកចុះអូទៅណាក៏ទៅដែរព្រះអង្គហើយឲ្យតែបានសឹកឲ្យតែបានសឹកទៅណាក៏ទៅដែរនឹងចង់សឹកណាញោមនេះដោយអាមួយថតរូបនឹងមុខហ្នឹងទៅមកពីអូស្ត្រាលីវិញកាលឆ្នាំ2016ទៅសុនគ្រូសិក្ខាធីនោះលោកមានឲ្យសឹកណាហើយតាសឹកអញលេងនិយាយរអញកាត់កាលចោលលេងចឹងណាញោមស្រាប់តែឲ្យគេទៅសុំគ្រូធីមកឲ្យសឹកស្រាប់មកសុំគ្រូកាក់ណាអឺសឹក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 អានេះយំផងអីផងហីក៏ទៅកំឡោះស្ដោកខ្ញុំណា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 មួយនេះរឿងមែនតើណារឿងលេងលេងទេទៅថ្វាយគុំគ្រូយំយោមកគ
គ្រូធីអត់ឲ្យសឹកទេលោកគ្រូអីអីអីមកអឺសឹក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 តាគេចង់សឹកទេទៅខ្វាត់ទៀតអីចឹងកូនសិស្សបើចង់សឹកមកសុំលោកគ្រូកុំទៅសុំគ្រូធីមិនឲ្យសឹកទេហ្នឹងហើយប៉ុន្តែសួរសិនណាអាចរស់ស៊ីបានអត់ចិញ្ចឹមជីវិតបានអត់សួរសិនទេសួរសិនគេមានជំនាញរបស់គេកាត់តគេធ្វើស្អីស្អីមកចប់របស់គេអញ្ចឹងគេទៅបានទៅចុះទៅចុះប៉ុន្តែយើងមិនដឹងឯណាកោះឯណាត្រៃតទៅកនណាអញ្ចឹងបើអត់សំណងអត់ឲ្យដែរទេប៉ុន្តែបើថាហើយដល់ពេលលឺថាឲ្យសឹកយំអាទឹកភ្នែកហូរផងសើចផងអីយោសំដែងនេះក៏សមដែរអាកូនសិស្សនេះអាកូនឥឡូវសឹកបាន2ឆ្នាំមកប្រាប់យាយមកបួសបានណាផ្សាបាន10ឆ្នាំជាណាតាំងតាន់ដឹងខ្យល់នោះឥឡូវខ្យល់ដឹងអស់លេងពោក្រហមកងនោះអញ្ចឹងបានព្រមទៅជាមួយព្រះអង្គញោមនុនណាទៅលឺទៅឋានសួគ៌ដូចផ្លៃទៅលឺព្រះបបុលទៅឋានសួគ៌ណាញោមទៅប្រយទៅដល់ព្រះអង្គនិមិត្តស្វាមួយនៅអាផ្លូវចូលទៅឋានតាវតឹងខ្ញុំមកដែរស្គាល់ឯផ្លូវកែងតិចហ្នឹងអត់ដែរទៅទេចុះដូចគ្នាមិនណាស្វានៅឥឡូវផ្លូវកែងចូលទៅហើយបងសួរម្នាក់នោះឃើញស្អីនោះស្វាបងហ្នឹងស្វាឋានតាវតឹងណាតែទៀតសពតេបអប្សរស្រីស្រីនោះណាចុះពីប្រាសាទមកឃើញនុននឹងទៅឃើញព្រះអង្គយាងទៅមកថ្វាយបង្គំព្រះអង្គសាកសួរសន្តានាដោយសេចក្តីជ្រះថ្លាព្រះអង្គនាំចូលទៅវិមានមួយវិមានមួយឈរមុខប្រាសាទវិមាននឹងទេពអប្សរចុះមកហើយចុះទេពអប្សរដែលអន់មែនទេញោមដើមអាជុំថាតាបតឹងហើយត្រឡប់មកវិញដល់វត្តដល់វត្តព្រះអង្គសួរមនានុនស្រីស្រីនៅឋានតាវតឹងហើយនឹងប្រពន្ធនុនមួយណាស្អាតជាងសួរអញ្ចឹងណាញោមអូព្រះអង្គហើយព្រះអង្គប្រពន្ធនៅឋានមនុស្សមុខបានប្រហែលស្វាយើងជួបតាមផ្លូវដំបងផងហើយយើងមើលប្រពន្ធទាំងមូលថាមុខអត់បានប្រហែលស្វានៅតាមតាវតឹងផងណាញោមអញ្ចឹងនួនឯងចង់បាននាងទេពអប្សរនឹងធ្វើប្រពន្ធឬចង់ចង់ព្រះអង្គចង់បើចង់ក៏មកសឹកប្រឹងដើម្បីយកនាងនោះឲ្យបានឃើញទេញ៉ែនោមលែងនឹកនាងនោះទៅនាងដែលថាបងឲ្យបងឆាប់មកវិញណាបងអូនចាំបងទីផុតអូននឹងមុខអត់បានផែស្វាផងអស់ចាមែនទេញ៉ែនោមអស់ចាណោះអូប្រុសប្រុសកុំចូលអសោះប្រុសប្រុសទាំងឡាយនឹងគឺហឹមហឹមមែនទេលោកចាកុំចូលអសោះចឹងបានខំត្រឹងបដិបត្តិបដិបត្តិនឹងដំបូងចង់បាននាងនោះតានាងនៅតាវតឹងតា
តែភិក្ខុផងគ្នាសក្ដិព្រមអាចារ្យអីនេះនិយាយអូតាំងមកពីឋានសួរវិញមកខំប្រឹងណានុនដំបងសិស្សចង់សឹកឥឡូវប្រឹងណាប្រឹងដើម្បីចង់បាននាងនោះសោះហ្នឹងឃើញស្រីស្រីអប្សរនោះស្អាតសោះហ្នឹងបានប្រឹងកុំអីគ្មានប្រឹងឯងសឹកបាត់ឯនេះភិក្ខុនោះថាម៉ាត់ភិក្ខុនេះថាម៉ាត់កោតចិត្តខ្មាស់ខ្លួនឯងនោះអញបដិបត្តិធម៌ដើម្បីបាននាងនោះដែរខ្មាស់ខ្លួនឯងប្រឹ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 ងផុតបាត់លោកយៈផុតបាត់ធ្លាយដល់លោកុត្តរៈឈ្មោះថាបានសម្រេចព្រះអរហត្តផលទៅឃើញទេញាតិញោមលែងបាននាងនោះបាត់ទៅនៅពៀនបដោយហេមិនមែនទៅបដោយទៅតឹងទៅដែរទៅនៅពៀនបាទបាននៅពៀនបាត់ចឹងឋានសួរហ្នឹងថ្មនិយាយថាឋានសួរហ្នឹងដឹងពីព្រះអញ្ចឹងញាតិញោមដឹងអញ្ចឹងចឹងបែស្វាឋានសួរស្អាតស្អាតទេញោមនោះហើយនៅមានវិមានស្កំស្កៃរតនៈទឹក7ប្រការអូអស្ចារ្យណាស់តែអាត្មាមិនដឹងថាត្រូវប្រាប់ញាតិញោមមិនខ្មិចព្រោះយើងអត់ដែរទៅដូចគ្នាបើបានតើទៅម្ដងថតមកឲ្យញោមមើលមកបង្ហោះចូលជួនកាកដាពេកហ្នឹងមកឲ្យញោមមើលតែមិនដែរទៅដូចគ្នាតែយ៉ាងណាឋានសួគ៌គឺបរិបោដោយសម្បត្តិទឹកមែនទេញាតិញោមទឹកសម្បត្តិអាយុវែងវែងណាស់មួយយប់មួយថ្ងៃឋានតាវតឹងស្មើនឹង100ឆ្នាំឋានរបស់មនុស្សវែងទេវែងទេតាវតឹងបើនិយាយអំពីស្រីស្រីទេវបុត្រទេវធីតាអត់ដែលចាស់សក់ស្កូវទេញោមអរេអត់មានចាស់ប៉ុន្តែចាស់ចាស់ដោយសារអស់បុណ្យឧទាហរណ៍ដូចនាងម្នាក់ជាប្រពន្ធរបស់មាលាភិរីទេវបុត្រនោះគាត់ឡើងបេះការថ្វាយប្តីនៅតាវតឹងហ្នឹងស្រាប់អស់បុណ្យធ្លាក់ក្តុកជាយត់ពីដើមឈើហ្នឹងមកធ្លាក់មកចំផ្ទៃនាងម្នាក់នៅតាវនៅសាវថីអញ្ចឹងហើយអត់មានអត់មានសក់ស្កូវទេប្រែពោបន្តិចបន្តួចប្រែរស្មីបន្តិចបន្តួចហើយធ្លាក់ពីឋានតាវតឹងមកអញ្ចឹងឥឡូវដឹងប៉ុណ្ណឹងសិនចុះចាំចាំមកម្ដងទៀតមកបាទតាទេអស់ពេកនឹងលែងមកធ្វើចង្ហាន់លោឥឡូវហើយអញ្ចឹងឥឡូវនិយាយពីធរទៅឋានសួគ៌មិញប្រាប់ហើយណានុនឃើញនុនចង់ទៅហ៎ក៏ចង់អញ្ចឹងញោមក៏ត្រូវចង់ដែរព្រោះអាយុវែងអត់មានទឹកនោមផ្អែមទេអត់លើឈាមទៀតលោយណាស់ញោមប្រាប់ញាតិញោមឲ្យដឹងឲ្យចង់ហ្មងណាលោយណាស់អត់ចេះដាក់ថ្មិញទៀតហើយអត់ពាក់វ៉ែនតាទៀតគឺមកស្អាតហ្មងខ្ញុំល្អហ្មងអញ្ចឹងបើចង់ទៅធរដែលចង់ទៅមាន5ទី1សទ្ធាទី2សីលៈទី3សតតាទី4អក្យទី5បញ្ញា5ហ្នឹងទនីឲ្យតែប្រកប5ហ្នឹងគឺទៅហ្មងហើយដឹងខ្លួនឯងឲ្យច្បាស់ខ្លួនឯងហ្មងមិនបាច់ចាំណាគេមកប្រាប់ទេសទ្ធាអូច្បាស់សទ្ធាហ្មង
ជ្រះថ្លាអូច្បាស់ជ្រះថ្លាហ្មងញោមឲ្យទៀនអូច្បាស់ឲ្យទៀនហ្មងសុខក្នុងសាសនាអូសុខហ្មងលើឯងញោមប្រែងកពឹសអូច្បាស់ហ្មងកុំលុំលុំសទ្ធាបើតែជ្រះថ្លាដោយបញ្ញាហើយដោយបញ្ញាហ្មងក៏មកគេនិយាយទីទួចតែជឿគេណាញោមឬថាលោកវត្តនោះដូចអត់សូវស្រួលទេមិនទេទេលោកណានេះអត់ហើយនិយាយលោកមួយនោះចេះចេះណាណីទៀតតែឃើញគេនិយាយអឺមិនទៀតទេបើលោកណាហើយមិនដឹងរឿងហ្នឹងគេនិយាយចឹងសោះឲ្យយើងទៅក្តៅកាហាយអាហ្នឹងមិនស្រួលទេសទ្ធាដោយបញ្ញាបាទធ្លាប់ទេថ្ងៃមុនបាទបើស្រឡាញ់លោកស្រឡាញ់ទាំងអស់ស្មើគ្នាណាញោមណាយ៉ាងណាកុំធ្ងន់តែលោកគ្រូធំលោកគ្រូតូចអត់ធ្ងន់ហើយដល់ពេលកន្លែងឆាន់ឆាន់ឆ្ងាញ់តែកន្លែងលោកគ្រូធំដល់លោកគ្រូតូចតូចឆាន់អត់ឆ្ងាញ់អញ្ចឹងបានលោកនេនអាត្មាឃើញគេបង្ហោះ Facebook មួយគេថាចាំមើលបួសដល់ថ្លើមហ្មងគេថាអញ្ចឹងបួសថ្លើមម្ដងៗនេះហើយនាំដំលោកអស់លេងនោះថ្លើមឲ្យកោះនំនំនេះអញ្ចឹងយ៉ាងណាឲ្យស្មើគ្នាណាញាតិញោមណាអញ្ចឹងសទ្ធាមានពេលចាំនិយាយទៀតមកថ្ងៃក្រោយទៀតមកទី2សិលសិលសិលប្រែថាតិចសិលប្រែថាជំរះធ្វើកាយចិត្តហ្នឹងឲ្យវាស្អាតប្រកបដោយបញ្ញាញាណសម្បយុត្តណែញាតិញោមអូស្អាតសមាទានសិលដើម្បីអប់រំកាយវិជាជ្រះថ្លាភោរផង់វត្តណាក៏វត្តយើងពុទ្ធសាសនាជាសាសនារបស់យើងទាំងអស់គ្នាគ្មានសាសនារបស់អ្នកណាមួយឡើយមែនមែនញោមណងាយនឹងសិលសតស្ដាប់ស្ដាប់រឿងមានប្រយោជន៍ចាំស្ដាប់រឿងអត់ប្រយោជន៍កុំស្ដាប់រឿងអត់ប្រយោជន៍ស្ដាប់ក៏ស្ដាប់ចុះតែកុំគិតរឿងមានប្រយោជន៍ស្ដាប់ហើយគិតគិតហើយធ្វើហើយបានមាក់បានផលមែនទេញោមស្ដាប់ទៅមិនមែនឲ្យតែស្ដាប់លោកទេទេស្ដាប់មានប្រយោជន៍អាចកែច្នៃជីវិតញោមបានល្អស្ដាប់ទៅជាពិសេសតាមប្រព័ន្ធ YouTube រាល់ថ្ងៃនេះស្រួលឡាចង់រៀនអីមាននឹងញោមចង់ស្ដាប់ពីសុខភាពមានពីសុខភាពចង់ស្ដាប់ពីលើសឈាមពីពយល់ពីលើសឈាមចង់ស្ដាប់ពីប្រវត្តិសាស្ត្រគេនិយាយពីប្រវត្តិសាស្ត្រចង់ស្ដាប់ពីលោកជួនកកដាចុចទៅចេញជួនកកដាចង់ស្ដាប់ពីលោកតាក្រមងុយចុចទៅតាក្រមងុយទៅចេញតាក្រមងុយស្រួលណាស់ឲ្យតែមានប្រយោជន៍ស្ដាប់ចុះណាញាតិញោមជាពិសេសធម្មទាននាំមកនៅបញ្ញាមែនទេញាតិញោមទីម៉ានហ្នឹងទី3ទី4គឺចាកៈលះចាកៈហ្នឹងប្រែថាលះលះថ្ងៃនេះដោយញោមលះពេលវេលាលះទ្រព្យសម្បត្តិ
អញ្ជើញមកដល់វត្តប្រាសាទនាងខ្មៅលះអាហ្នឹងគេហៅលះណាញោមយើងវាប្រមូលយូរហើយប្រមូលយូរហើយប្រមូលទុកប្រមូលទុកប្រមូលទុកយូរហើយឥឡូវនេះលះម្ដងទៅតិចទៀតលះម្ដងទៀតទៅតែកុំលះហ្នឹងវាមើលសមត្ថភាពខ្លួនឯងណាកុំចេះតែលះអត់អត់អត់សមតុល្យជាមួយឲ្យសមត្ថភាពខ្លួនឯងណាញោមអញ្ចឹងបានបុរាណលោកនិយាយថាធ្វើទៀនឲ្យតាមកម្លាំងទ្រពលើហួសមកត់នៅទ្រពដែលខ្លួនមានកុំឲ្យស្ដាយក្រោយនាំឲ្យខូចទៀនចំណាយធនធានវាគ្មានបានផលហើយណាចឹងបើលះឲ្យសំទៅនឹងទ្រព្យសម្បត្តិដែលយើងទទួលបានហើយនឹងលះនៅអ្វីដែលយើងកំពុងតែធ្វើអាចធ្វើទៅបានធ្វើចោះចាក់កៈចាក់កៈមួយទៀតគឺកិលេសចាក់កៈលះកិលេសញាតិញោមកិលេសគ្រឿងត្រាំចិត្តរបស់ញាតិញោមហ្នឹងឯងរបស់ប្រសង់របស់ញាតិញោមហ្នឹងឯងស្មុគស្មាញរឿងរ៉ាវអីច្រើនណាស់បើនៅតែប្រមូលរឿងនឹងមកទុកប្រមូលរឿងនឹងមកទុកគង់តែគាំងឯងកុំព្យូទ័រក៏ដោយប្រមូលឯកសារជាទុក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 ມັນបញ្ចេញខ្លះគាំងកុំព្យូទ័រហ្នឹងមកតើគាំងទូរស័ព្ទហ្នឹងថតរូបថតនោះថតថតនោះថតມັນលុបចោលខ្លះគាំងហ่ะបើគាំងបើគាំងក៏វាលែងឲ្យថតមែនមែនយល់ញោមដូចគ្នាប្រមូលលុយទុកច្រើនពេកក៏ពិបាកដែរមែនទេញោមណោះណាញោមណោះណាញោមណោះមោច្រើនពេកក៏ពិបាកដែរលះខ្លះទៅម្ដែតាំងពីកើតមករហូតដល់ឥឡូវញោមម្ដែឃើញអាណាងាប់ទៅបានលុយម៉ាស៊ីនមកណោះមែនទេញោមបើនៅប្រទេសអូស្ត្រាលីញាតិញោមជនជាតិបារាំងពួកចំណោះវែងមកវែងសសកូន18ចេញចោលម៉ែអើអស់ទៅគេមាន boyfriend girlfriend គេនៅមួយគ្នាគេហើយគេចាប់ដៃគ្នាជាប្តីប្រពន្ធទៅគេមានការងារគេមានផ្ទះគេនេះទៅនោះទៅណែសល់ល្មែហេងអើនៅផ្ទះហើយផ្ទះមួយមួយសិតតែ70,000 80,000 ដុល្លារកូនគេមិនមកប្រាថ្នារកទ្រព្យនឹងទេញោមតើមិនប្រាថ្នាទេប៉ុន្តែដល់តែគាត់ស្លាប់ទៅកូនមិនដឹងនៅឯណាបាត់ទៅមិនដែលខ្វល់ឪពុកម្ដាយថ្មមិននិយាយពីប្រវត្តិវប្បធម៌គេល្អទេមិនសូវល្អទេប៉ុន្តែបើយើងគិតមើលឲ្យចំប្រឹងរដើម្បីបានផ្ទះនឹងមួយស្លាប់ទៅពេលខ្លះរកកូនចៅអត់ឃើញមិនដឹងកូនចៅនៅណាទ្រព្យសម្បត្តិនេះត្រូវប្រមូលចូលទៅរត់វិញឃើញទេញាតិញោមបានអីឥឡូវសួរញោមមួយម៉ាត់ថាបានអីប្រឹងរហ្នឹងបានអីបានអីចឹងឲ្យតើយើងចេះច្នៃខ្លះមែនទេញាតិញោមច្នៃខ្លះដាក់នុយខ្លះទៅបានទៅវិញដាក់នៅទៀនគឺចាក់កែកហ្នឹងខ្លះទៅបានបន់មកវិញមែនទេញោមដើមស្វាយបើយើងយកហូបសាច់អស់សល់ក្របយកអាក្របហ្នឹងយកទៅដាំនៅក្នុងដីពេលដែលក្របហ្នឹងដាំហើយវាដុះហើយដើមស្វាយហ្នឹងវាផ្លែ
មែនបានមួយទេច្រើនផ្លែណាមែនទេញោមសមមកមានឆ្នាំបខំទៀតមួយឆ្នាំចង់បខំហើយផ្លែដបដងហ្នឹងក៏មានណាបើស្វាយវាចេះលឺមាត់វាជេរឯងទៀតមួយឆ្នាំផ្លែ4 5ដងបងអានណាហើយក្របប្រមាណក្របតែមួយមែនទេញោមណាអញ្ចឹងលះខ្លះទៅមែនទេញោមតែមិនមែនឲ្យញោមបរិច្ចាគទាំងអស់រហូតដល់អស់ទ្រព្យសម្បត្តិទៀតញោមប្រើប្រាស់អត់ទេមើលចំពោះចំណូលខ្លួនឯងសិនធ្វើបានធ្វើចោះមែនទេញោមទីម៉ានហើយទី4ទី5បញ្ញាសទ្ធាសីលៈសត្តាចាកៈបញ្ញាបញ្ញាសុសសានលភតេបញ្ញាការស្ដាប់ព្រះធម៌ដោយល្អរមែងបាននៅបញ្ញាឃើញទេញោមអញ្ចឹងការស្ដាប់ធម៌ក្តីការបង្ហាត់បង្រៀនក្តីការពន្យល់ក្តីការឧបត្ថម្ភអ្នករៀនក្តីជាគន្លឹះមួយសម្រាប់ញោមសន្សំនៅចំណេះដឹងខ្លួនឯងយើងត្រូវទទួលស្គាល់ព្រោះសម័យព្រះមានអញ្ចឹងព្រោះមានអញ្ចឹងយើងមើលព្រះសារីបុត្រមើលបញ្ញាណាញោមស្រឡាញ់អ្នករៀនហ្មងចូលចិត្តអ្នករៀនរហូតដល់កើតចុងក្រោយនេះធ្វើជាគ្រូគេទៀតកូនសិស្សរៀនកូនសិស្សទៀត500កូនសិស្សចេះអភិធម្មបន្ទាប់ពីព្រះដំបូងចេញមកទេសារីបុត្រសារីបុត្ររៀនកូនសិស្ស500នាក់បានពីព្រះបញ្ញាភ្លៀងមរៅរាប់អស់ហើយញោមហើយញោមថាបញ្ញាវាផ្សំយើងប្រឹងដែរមែនទទួលស្គាល់ថាប្រឹងមែនទេញោមតែប្រឹងវាគូនឹងប្រេងប្រេងវាគូនឹងប្រឹងប្រឹងវាគូនឹងប្រេងប្រេងវាគូនឹងប្រឹងប្រឹងវាគូនឹងប្រេងប្រេងវាគូនឹងប្រឹងឃើញទេញោមគូគ្នាតាបើទោះយើងឃើញវាសនាស្មោះមិនត្រូវបោះបង់សេចក្តីប្រឹងគូខំព្យាយាមពេញទំហឹងព្រោះអាប្រឹងហើយអាប្រេងនេះវាគូគ្នាមែនមែនហើយបើយើងប្រឹងញោមដែលលើរឿងនេះទេមហាបណ្ឌកៈហើយជលបណ្ឌកៈនោះជលបណ្ឌកៈបងប្អូនរឿងហ្នឹងនោះកាលហ្នឹងដែរលើហ៎ដល់ហើយអត់ផងມັນរៀន4ខែសំបីតែមួយម៉ាត់អញ្ចេះកាលហ្នឹងហ្នឹងហើយវាអត់និស្ស័យសើចំអស់គេក៏ពីអតីតពេកនោះណាអញ្ចឹងឯអ្នកខ្លះដូចផងប្រកបអញ្ចេះមួយថ្នាក់អងខ្លះឆ្លាតអងខ្លះងងអងខ្លះមែនងងហ្នឹងអត់ចេះសុតអាល្ងងនៅល្មមទេល្ងងនៅអាចអ៊ឺអែខ្លះខ្លះអត់ចេះសុតសួរក៏មិនសួរអាឆ្លើយក៏មិនឆ្លើយអាស្ដាប់ក៏មិនស្ដាប់អាសរសេរក៏មិនសរសេរអាហ្នឹងអត់ចេះសុតសួរតែម៉េចគ្នាប្រឹងញោមកូនចៅខ្លះប្រឹងតែអត់ចេះអញ្ចឹងសំខាន់ណាស់ប្រឹងហើយប្រេងគូគ្នាប្រឹងគូជាមួយប្រេងប្រេងគូជាមួយប្រឹងបើនិស័យមានខំគិតថាគូប្រេងអញពីអតីតមកចេះដេករហូតដល់ដែរទៅរៀនឯងទៅមើលគ្រូឃើញឯងថាអញធំឡើងដិតដេកណារៀនអញដេកស
ីបាយហើយដេកដេកហើយស៊ីបាយទៀតស៊ីបាយដេកដេកហើយស៊ីបាយទៀតស៊ីបាយដេកធំដិតធំតិចបានដិតទៅ15មិនទាន់ដិតទេ30ដិតដែរដិតម៉ែដល់30ដឹងខ្លួនហ្មងតើដិតអត់សាលាដិតដើរផឹកអីចឹងទៅសំដិតណាសំដិតណាគ្រឿងញៀនឯងដិតគ្រឿងញៀនជក់ឆ្នាំដិតសំដិតបើសំដិតបើអាហ្នឹងឯងប្រេងហើយប្រឹងត្រូវតែគូគ្នានៅជាមួយគ្នាហ្មងអត់មានអត់មានព្រាត់គ្នាទេប្រឹងតលផ្សំប្រេងពីអតីតមកទៀតបើផ្សំគ្នាហើយសម្រេចដែរតែបើប្រឹងហើយអត់មានប្រេងពីអតីតក៏អត់ជោគជ័យតែបើសិនដឹងមិនដឹងប្រឹងមិនប្រឹងនៅតែចាំទទួលយកដូចរាជសីដេកសំមុខមកចាំរឹករត់ចូលមាត់ស្អែកមកមែនទេយោសັດមរឹកនៅពេលពេញព្រៃឯសັດរាជសីដេកសំមុខសັດមរឹកឯណាបោសម្រុកដើម្បីបញ្ចុកឲ្យខ្លួនស៊ីដូចគ្នាញោមដូចគ្នាយើងនឹងចាំបនធ្វើតែបនឯណារត់ចូលញោមនោះណាញោមណោះអញ្ចឹងនៅមានច្រើនទៀតណាប៉ុន្តែចាំម៉ោងឲ្យក្រោយចាំទេទៀតច្រើនណាស់ទេប៉ុណ្្នឹងទៅបានណាចង់ស្ដាប់ស្អែកមកទៀតមកប៉ុន្តែក៏មកញឹកពេកញោមព្រោះលោកឆានរាល់ថ្ងៃទេមកមួយខែអីមកម្ដងអីទៅបានហើយកុំមកញឹកពេកស្មាមមកញោមមកញឹកពេកអាណិតញោមវិញតាមួយខែមកម្ដងអីទៅចុងខែទៅហើយបើមិនមួយខែម្ដងពីរខែម្ដងទៅពីរខែបាន3ខែម្ដងជាតឲ្យហើយ3ខែបានមួយឆ្នាំម្ដងទៅអបមឆ្នាំបាន2ឆ្នាំម្ដងហ្នឹងទៅក៏មិនដឹងតែអាចឆ្លត់ទៅហើយលែងទៅហើយបាត់ហ្នឹងហើយលោកឆានទៅថ្ងៃបើអញ្ចឹងធម៌5យ៉ាងនេះធម៌ទៅកើឋានសួគ៌ញោមធ្វើហើយត្រៀមទៅចោះទៅមុនអាត្មាចោះត្រៀមចោះបើអញ្ចឹងមានប៉ុន្មានយ៉ាងមិញ5ទី1សទ្ធាទី2សិលទី3សត្តការស្ដាប់ទី4ចាក្យទី5បញ្ញាអនុមោទនាចប់ហើយការសម្ដែងធម៌ប្រមាណប៉ុណ្ណេះលោកវ៉ាខាត់យ៉ាងណាញាតិញោមព្រះអង្គគ្រប់ព្រះអង្គសាទរសពរៈខន្តីភ័យទោសសូមប្រគេនបុណ្យជូនបុណ្យញោមញាតិប្រគំចាស់លោកទាំងអស់សុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអញ្ញាសង្កេតអ្នកសមត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំងយ៉ាងកិញចេកោសលកម្មាងកាតាពង្គរិយាមេមេកាយេណវិចាមនសាកតំយេសត្តាសញ្ញិណោអត្ថយេចសត្តាไหหังสัพเพภิกขิภควันตเตเยตังกตังสวิติตังตินังปัญญะปะรัง
មេយាយេចតាថនាជាអនន្តទេវាគន្ធានិវេតយំសាពេលោកំហេយេសានតាระเหตุกามะนุญญังโพสะลังสัพเพละขันโตเมเมจิตัสสาเต